ជោគជ័យជ័យដល់អ្នកអស់ បាទសាធុ សូមតែសម្រាប់តែពុកប្រជាជនចោលនៅពេលបាក់មេធាវី ទេអត់ទៅណាទេនៅនៅជាមួយខ្ញុំណា ខ្ញុំខ្ញុំឯងខ្ញុំខ្ញុំឃើញសម្រាប់តែពុកម្នាក់ចោល ខ្ញុំទៅហ៊ាន ហ៎អញ្ចឹងចៅទៅហ៊ាន ចា អើតានៅបោះស្វ័យ ចា ហើយខ្លាចអត់អត់ទេហេតុអីបានជាតានៅនៅការពារអី អាពេតបាន អើកុំឲ្យគេយកមែនទេអើតែដៃមួយចឹងចឹងជាគេមើលងាយយើងបានថ្ងៃគាត់ទៅនេះអត់បាទអត់ចាស់បាទទេវតាជួយ យើងទេវតាជួយយើងធ្វើល្អ បាទយើងធ្វើល្អប៉ុន្តែសំខាន់ប្រជាពលរដ្ឋនៅជាមួយគាត់បាទមកមួយថ្ងៃហើយមកមួយថ្ងៃហើយ5ថ្ងៃហើយហើយមិនទៅហូបចុកអី